បាទគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមនឹងស្នេហាវិស័យកីឡាបាល់ទាំងបងប្អូនឥឡូវនេះបងប្អូនបាទរីករាយទស្សនាជាមួយនឹងការប្រកួតបាទម៉ាប់ឆ្វេងបាទតឲ្យខាងបាទអ្នកបាទក្រុមស្មាតឡូត4បងប្អូនបាទ4បាទគូនេះសងសឹកបាទសេចទី2បាទខាងម៉ាប់ឆ្វេងគាត់ចាញ់មកសេចហើយបាទសេចទី1លើកឲ្យជ័យមកក្របនេះបែកបាំងអាយ៉ាសវេបានវិញបាទសវេពីខាងម៉ាប់ឆ្វេងបាទលើកឲ្យបងម៉ាប់ឆ្វេងបាទប្រឡោះបាំងល្អមែនតើមកក្របនេះបាទវាយប្រឡោះបាំងតែប្រងបងបាទឥឡូវបាល់ដូរទៅខាងម៉ាប់ឆ្វេងបាទទស្សនាបន្តទៀតបងបាទសេវាពីម៉ាប់ឆ្វេងត្រឡប់មកវិញអាយ៉ាបាទចូលត្រាននេះបាទឆ្លងបាទលើកឲ្យម៉ាប់ឆ្វេងអាយ៉ាទៅមកក្របទៀតបាទបន្ទុក1បានទៅខាងម៉ាប់ឆ្វេងបងបាទ1ទល់នឹង0បាទល្អមែនទែនបាទពីម៉ាប់ឆ្វេងបាទទស្សនាបន្តទៀតមកបាទសេវាពីម៉ាប់ឆ្វេងតលាក់មុខ1ស៊ីបាត់ទៅហើយបាទពីម៉ាប់បាទមកក្របនេះបាទស៊ីបាត់ទៅហើយបាទពីម៉ាប់បាទត្រៀមសេវាមកក្របនេះបាទចូលត្រកបាទលើកឲ្យស្មាតឡូតបែកបាំងជ័យបាទទៅហើយបាទឡូតបាទលើកត្រៀមសេវាពីនេះត្រឡប់ទៅវិញមុនបាទបាទចូលត្រកជ័យបាទល្អមែនទែនបាទលើកឲ្យម៉ាប់ឆ្វេងត្រាវែនេះបាទសវេបានវិញនេះនេះទៀះល្អមែនទែនបាទបន្ទុក1បានទៅខាងនេះបាទទៅហើយបាទមួយស្មើមកបាទមួយស្មើបាទល្អមែនទែនបាទពីខាងក្រុមស្មាតឡូតបាទលេងមកបាទត្រៀមសេវាពីស្មាតនេះទៅមកក្របទៀតបាទបន្ទុកមួយស្មើបាទមួយស្មើមកបាទមួយស្មើបាទនេះទៅមកក្របនេះអូយបាទប៊ីចូលមុខជ័យមកបាទបាទស៊ីបាត់មកក្របទៀតបាទបន្ទុក2ទល់នឹង1បាទ2បានមកខាង4បាទខាងម៉ាប់ឆ្វេងមកក្របបងប្អូនបាទឥឡូវត្រៀមសេវាពីនេះទៅមកក្របទៀតមុនបាទបាទចាំងថ្ងៃទៅចូលកញ្ញាជ័យបាទល្អមែនទេបាទបុកជ័យជ័យនេះឆ្កឹះបាទចេញក្រៅបាត់ទៅហើយបាទចូលចំខ្សែទៀតមុនបាទចំខ្សែទៀតបាទបន្ទុក3ហើយ3-1មុនបាទ3-1បាទឡើងបន្ទុះឡើង4បងបាទ4បាទ4ទល់នឹងបាទ4ទល់នឹង1បាទសេវានីនេះល្អមែនតើបងបាទទៅមកក្របទេបាទពីនេះបាទបាទចេញក្រៅបាត់ទៅហើយបាទពីនេះលើទស្សនាការប្រកួតជាបន្តបងប្អូនស្រីមសវិសចេញពីម៉ាប់ឆ្វេងហើយយ៉ាបាចូលត្រាដមីបាទស៊ីបាត់ទៅហើយមកក្របនេះបាទល្អមែនទែនមកពីម៉ាប់ឆ្វេងបាទឡើងបន្ទុះឡើង
2មក2ទល់នឹង4បាទខាងក្រុមស្មាតឡូតគាត់បន្ទុក4ហើយបាទនេះគាត់ស៊ីសេវាបាទមកមកគ្រាប់ទៀតចូលថ្នាក់អេជ័យបាទចាក់ស៊ីបាត់ហើយបាទជ័យបាទបន្តែជាប់បាំងមកមកជាប់បាំងឥឡូវត្រៀមសេវាពីនេះមុនបាទអូចេញក្រៅបាត់មុនមកចេញក្រៅបាត់បាទមកគ្រាប់នេះផ្អល់តែម្ដងបាទឥឡូវបាល់ដូរទៅខាងម៉ាប់ឆ្វេងវិញមុនបាទបន្ទុក2ទល់នឹង4បាទត្រៀមសេវាពីម៉ាប់ឆ្វេងមកបងបាទបាទលើត្រៀមសេវាពីម៉ាប់ឆ្វេងអូបាទល្អមែនតើមកពីម៉ាប់ឆ្វេងបាទបន្ទុះឡើងមកគ្រាប់ទៀតមួយបាទ3ទល់នឹង4បាទចំខ្សែតែម្ដងបាទនេះគាត់ចាប់យកទេបាទលើត្រីមសេវាពីម៉ាប់ឆ្វេងមកគ្រាប់ទៀតបាទតាក់ប្លេបាត់ហើយបាទពីម៉ាប់បងប្អូនបាទបាទទស្សនាបន្តមកឥឡូវបាល់ដូរសេវាពីនេះបាទចូលធំម៉ាប់ឆ្វេងបាទលើកឲ្យម៉ាប់ឆ្វេងយកបាទសវេបានវិញចាក់ទៅវិញឆ្លងអូបាទជ័យល្អមែនទេមកពីស្មាត់ជ័យមកគ្រាប់នេះឥឡូវបាល់ដូរទៅខាងម៉ាប់ឆ្វេងមុនបាទបាទបន្ទុក3ទល់នឹង4បាទខាងម៉ាប់ឆ្វេង3បាទខាងក្រុមស្មាត់ឡូត4នឹងមុនបាទបាទត្រៀមពីម៉ាប់ឆ្វេងមកល្អមែនទេអាយ៉ាឆ្លងមកគ្រាប់ទៀតបើលើកឲ្យម៉ាប់ឆ្វេងខ្សែត្រង់នេះបាទល្អមែនទែនបាទបន្ទុក4ស្មើមកបាទបាទទស្សនាបន្តទៀតមកបាទសេវាត្រីមពីម៉ាប់ឆ្វេងមកមកគ្រាប់ទៀតណែបាទចូលធ្នាក់ឡូតបាទល្អមែនទែនអាយ៉ាប្រចាំគ្នាទៀតហ៎លើកឲ្យស្មាត់ឡូតអូយបាទឡូតល្អមែនតើមកគ្រាប់នេះលើកទស្សនាបន្តមកបាទត្រីមសេវាពីបានីទៅមកគ្រាប់ទៀតបាទចូលត្រក់ម៉ាប់ឆ្វេងអាយ៉ាបាទជួយអត់បានទេមកគ្រាប់នេះមកបាទបន្ទុះឡើង5បាទ5ទល់9មកបាទ5ទល់9បាទជ័យគាត់ប្របាក់ចាប់សេវាណាបាទមកលឿនលឿនមែនតើបាទទៅមកគ្រាប់ទៀតបាទពីនេះចូលត្រាប់ម៉ាប់ឆ្វេងលើកឲ្យម៉ាប់ឆ្វេងត្រាវែលល្អមែនតើបាទពីម៉ាប់បាទទស្សនាបន្តទៀតមកសេវាពីម៉ាប់តាក់ប្លេទៀតហើយម៉ាប់មកគ្រាប់នេះមកលើទស្សនាបន្តបងប្អូនបាទសេវាពីនេះតាក់ប្លេដូចគ្នាមកលើតាក់ប្លេមកបាទសេវាដូរចេញពីម៉ាប់ឆ្វេងត្រឡប់មកវិញ
បាទម៉ាប់ឆ្វេងនេះបាទខ្សែត្រង់ល្អមែនតើកន្លែងបាត់ទៀតហើយបាទខូចទៀតហើយមកបាទខូចទៀតហើយបាទបន្ទុក5ស្មើមកបាទប៉ះសៃអត់ត្រូវសោះបាទយ៉ាងណាទេបាទក្រង់ខាងក្រុមសមត្ថឡូតមកបាទបាទត្រៀមសេវាមកក្រាប់ទៀតពីងម៉ាប់ចូលធ្លាក់ល្អមែនតើបាទលើកឲ្យស្មាត់លោតគោះស្រាស្រាលអាយ៉ាមកក្រាប់នេះបាទស្រាស្រាលបាទយកអត់បានទេបាទពីបាទខ្មៅលីម៉ាតអូ5 6បាទ5 4បាទ4 4 5បាទលើត្រៀមសេវាពីនេះមកក្រាប់ទៀតមកបាទចូលធ្លាក់ម៉ាប់ឆ្វេងស៊ីទៀតហើយបាទនេះនេះគេល្អណាស់បងបាទល្អមែនទែនបាទស៊ីម៉ាប់ឥឡូវបន្ទុក6មកបាទ6 4បាទ6ទល់9 6 5 6 5បាទ6 5មកបងបាទត្រៀមត្រូវមកគ្រាប់ទៀតចូលធ្នាក់បាជ័យបាល់នេះឲ្យម៉ាប់ឆ្វេងអូយបាទជាប់បាំងណែនតែម្ដងឥឡូវ7ឡើងមកបាទបន្ទុកឡើង7ហើយបាល់5បាទ7ហ្នឹងបងបាទបន្ទុកខាងសមត្ថឡូតបាទត្រៀមសេវាទៅពីនេះមកគ្រាប់ទៀតចូលត្រាជ័យល្អមែនតើលើកឲ្យសមត្ថជ័យនេះវាយចេញក្រៅបងមកចេញក្រៅបន្ទុក8ធ្វើការដូលីងលើទស្សនាបន្តមកបាទត្រៀមសេវាពីនេះមកមកគ្រាប់ទៀតចូលធ្លាក់ម៉ាប់ឆ្វេងបាល់ឆ្លងឱកាសបន្ទុកយកមកគ្រាប់ទៀតពីនេះអូអុកខ្សែត្រង់នេះល្អមែនទេមកពីនេះល្អណាស់មកបាទបន្ទុកឡើង9បាទនេះចាប់ផ្ដើមដឹងដៃបាទឥឡូវធ្វើជុះធ្វើភ្លៀងបាទស៊ីសវិសទាំងម៉ាប់ឆ្វេងបាទហើយវាយនេះបាទលែងជាប់បាំងលែងអីទៀតបាទល្អមែនទេមកនេះឥឡូវត្រៀមសេវាមកមកគ្រាប់ទៀតបាទពីនេះបាទនេះតាក់ប្លេបាត់ទៅហើយបាទពីស្មាត់នេះបាទឥឡូវម៉ាប់ឆ្វេងគាត់ត្រៀមបាទត្រៀមសេវាទៅវិញដែរបងបាទបន្ទុក9ទល់នឹង5ហើយទស្សនាបន្តទៀតមកបាទសេវាពីម៉ាត់ឆ្វេងបាល់ចេញទៅក្រៅបាត់ទៅហើយបាទពីម៉ាប់លើដូរសេវាពីនេះត្រឡប់មកវិញមកបាទ9ទល់នឹង5គ្រាប់ចូលថ្នាក់ជ័យបាទលើកឲ្យម៉ាត់ឆ្វេងអូយម៉ាត់ឆ្វេងចាប់អប់បាទអប់ឡមែនតើមកបាទម៉ាប់បាទបបាក់យកដែរបាទខាង4ហ្នឹងបាទប្រអប់ដៃបាទច្បាស់ច្បាស់មកលើត្រៀមសេវាពីម៉ាប់ទៅមកក្របទៀតមកបាទអូយមកក្របនេះបាទចូលថ្នាក់នេះបាទស៊ីបាត់ហើយមកបាទស៊ីបាត់ហើយបន្ទុឡើង6បាទ6 9 6ទល់លោក9បាទត្រៀមសេវាពីម៉ាប់ឆ្វេងមកគ្រាប់ទៀតបាទចូលកញ្ញាំដឺមីលើកឲ្យនេះនេះណាអូយបាទអុកខ្សែត្រង់នេះល្អមែនតែន
បាទលើលេងលើកឲ្យស្ដាំហើយបាទលើកឲ្យឆ្វេងម្ដងបាទឆ្វេងគាត់មានទឹកចិត្តលេងបាទដូចជាមានកម្លាំងហ្មងបាទមានកម្លាំងហើយមានសន្ទុះបាទលោតវាយនេះផ្ដាច់ល្អមែនទែនបាទលេងខ្លាចបាំងលេងអីទៀតបាទទឹកចិត្តកីឡាករឆ្វេងមកចូលថ្នាក់បាទជ័យបាទលើកឲ្យម៉ាត់ឆ្វេងបាទវាយបំបែកបាំងតែម្ដងហ្មងបាទបាទលើស្វីពីម៉ាត់ឆ្វេងមកគ្រាប់ទៀតមកចូលថ្នាក់បាទនេះលើកឲ្យស្មាត់លោតលោតនេះវាយអត់ឆ្លងទេបាទលើបន្ទូឡើង7មុនបាទ7ទល់9បាទលើត្រៀមសេវាពីម៉ាត់ទៅមកគ្រាប់ទៀតមុនបាទអូយបាទល្អមែនទែនបាទបន្តែចេញទៅក្រៅមុនបាទទស្សនាជាបន្តមកបាទត្រៀមសេវាពីបាទនេះមកគ្រាប់នេះបាទចេញក្រៅបងបាទអាយយ៉ាបាទនឹងមីមួយបាទកុំឲ្យកៀងបាទដាក់មកគ្រាប់មួយមើលបាទឲ្យដមីមួយមើលកុំឲ្យកៀងនៅបាល់ដូរទៅខាងស្មាត់លោតវិញបងបាទបន្ទុក7 9បាទរីរីទស្សនាបន្តបាទត្រៀមសេវាពីនេះមកគ្រាប់ទៀតបាទចូលត្រាស់ជ័យបាទលើកឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងបាទវាយល្អមែនតើបាទពីម៉ាប់ឥឡូវត្រៀមសេវាពីម៉ាប់ទៅមកគ្រាប់ទៀតហ្នឹងបងបាទឈូតកោមួយបាទផ្ទះបលេបាត់ហើយបាទទស្សនាបន្តបងបាទត្រៀមសេវាពីនេះមកមកគ្រាប់ទៀតចូលថ្នាក់បាជ័យល្អមែនតើហើយម៉ាត់ឆ្វេងម៉ាត់ឆ្វេងល្អណាស់មកបាត្រាវាបាចាឲ្យស្មាត់លោតលោតតែអត់ឆ្លងទេបាស្មាត់លោតបន្ទូឡើង8មកបា8 9មេលេងអត់មានបលឹងខ្លួនទេម៉េចហ្នឹងមកបាទត្រៀមសេវាពីម៉ាប់ឆ្វេងទៅមកគ្រាប់ទៀតបងបាទចូលថ្នាក់ដមីជ័យទៀះអត់ឆ្លងទេជាប់បាំងណែនម្ដងបាទជ័យទៀះមកគ្រាប់នេះបាទបាំងគេជាប់វិញលើត្រៀមសេវាពីនេះមកគ្រាប់ទៀតបងបាទចូលថ្នាក់ម៉ាប់ឆ្វេងបាទលើកឲ្យជ័យជ័យវាយបំបែកបាំងបាត់ហើយបាទជ័យអ
លោកទស្សនាបន្តមកមកត្រៀមសេវាពីម៉ាប់ទៅមកក្រោះទៀតចូលថ្នាក់ដេមីលើកឲ្យស្មាត់លោតលោតវាយបំបែកបាំងបាត់ទៅឲ្យបាទពីស្មាត់លោតបាទទស្សនាបន្តមកមកត្រៀមសេវាពីបានីឆ្វេងមកក្រោះទៀតចូលថ្នាក់ម៉ាប់ឆ្វេងបាទលើកឲ្យស្មាត់ឆ្វេងខ្សែត្រង់អាយុយបាទចេញសវេអត់បានទេបងបាទក្រោះនេះឥឡូវបាល់ដូរមកបាទសម្រាប់ពីម៉ាប់ខ្សែត្រង់នេះបាទល្អមែនទែនចាក់ឲ្យនេះនេះអាយ៉ាកដៃបាទចេញឲ្យរួចពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងម៉ាប់ឆ្វេងខ្សែត្រង់នេះល្អមែនទែនបាទបន្ទុះឡើង10បងប្អូនបាទ10ទល់នឹង9បាទរីរីទស្សនាជាបន្តទេបងបាទសេវាពីម៉ាប់ទៅមកគ្រាប់ទេបាទ10ទល់នឹង9បាទត្រៀមសេវាពីម៉ាប់ហើយចូលថ្នាក់ដេមីបាទចង់ប៉ើងហើយបាទនេះផ្ទះប្រអប់អូយបាទល្អណាស់បាទចូលកញ្ញាម៉ាប់ឆ្វេងវិញហើយម៉ាប់ឆ្វេងបាទ11ទល់នឹង9បងបាទល្អមែនទែនមកពីម៉ាប់បាទល្អណាស់11បាទនៅទស្សនាបន្តទេមកសវិសចេញពីម៉ាប់ឆ្វេងទៅមកគ្រាប់ទៀតចូលថ្នាក់បាននេះលើកឲ្យនេះនេះអាយ៉ាឆ្លងបាទចូលសវិសម៉ាប់ឆ្វេងលើកឲ្យស្មាត់លោតជាប់បាំងជ័យអាយ៉ាលោតមកគ្រាប់ទៀតអូយបាទចាំក្បាលបាត់ហើយបាទលោតលោតដល់ហើយបាទស្មាត់លោតហើយមានខ្លាចគេឈឺគេអីទេវាយចាំក្បាលគេទៀតបាទលេងខកអខ័យហ៎ឥឡូវទស្សនាជាបន្តមកឥឡូវត្រៀមសេវាពីនីមកមកគ្រាប់ទៀតបាទ9ទល់11អូយស៊ីសេវាបាត់ទៅហើយបាទពីនីបាទបន្ទុះឡើង10បងប្អូនបាទ10ទល់នឹង11បាទនេះនេះសេវាល្អមែនតើលើត្រៀមសេវាពីនេះមកមកក្រោបទៀតបងបាទលោតតែមកតំហឹងតែម្ដងបាទពីនេះបាទនេះចូលថ្នាក់ម៉ាត់ឆ្វេងបាទល្អមែនតើបាទលើកឲ្យម៉ាត់ឆ្វេងកឡោបលេបាទកឡោបលេមកប៉ះដៃបាទបានប៉ះដៃបាទស្មាត់លោតឥឡូវបើដូរមកខាងម៉ាត់ឆ្វេងវិញបងប្អូនបាទលើត្រៀមសេវាពីម៉ាប់ឆ្វេងត្រឡប់ទៅវិញតាក់បលេបាត់ទៅហើយបាទពីម៉ាប់បាទតាក់បលេបាត់ហើយមកបាទបាទទស្សនាជាបន្តមកបាទសេវាពីនីត្រឡប់មកវិញនីនេះប្លុកកដាលបាទចូលថ្នាក់ម៉ាប់ឆ្វេងណាស់ជ័យប្លោះបាំងល្អមែនតើមកពីស្មាត់ជ័យបាទជ័យជួយកែល្អមែនតើបាទសវិសបននេះមកចង់ស៊ីម៉ាប់ឆ្វេងទៀតបងបាទមិនធម្មតាទេ
លើទស្សនាបន្តមកបាទសេវាពី map ចូលថ្នាក់អូយបាទស្មាត់លោតបាទស៊ីបាត់ហើយបាទមកគ្រាប់នេះបាទចាប់អត់បានទេបាទបន្ទុឡើង12មកបាទ12ទល់នឹង10បាទខាង map ឆ្វេង12បាទខាងស្មាត់លោត10គ្រាប់បាទត្រៀមសេវាពី map ទៅមកគ្រាប់ទៀតអូយបាទមកគ្រាប់ទៀតបាទចេញក្រៅហើយបាទចូលមកចូលមិនចេញទេ13ហើយ13ទល់នឹង10គ្រាប់បងប្អូនបាទបាទប្រឡោះបាទរកកន្លែងចោះឃើញទេមកបាទស៊ីសេវាអូមែនទេមកពីម៉ាប់បាទ13មកបាទត្រៀមសេវាពីម៉ាប់ទៅមកគ្រាប់ទៀតបាទ13ទល់នឹង10គ្រាប់បាទត្រៀមសេវាពីម៉ាប់ចូលថ្នាក់អាយ៉ាឆ្លងហើយអត់ឆ្លងទេលើកហើយស្មាត់លោអូយមកគ្រាប់នេះបាទអុកធ្ងន់មែនតែនមកពីលោតបាទលោតក៏ខឹងហើយបងប្អូនបាទឲ្យស៊ីសេវា2គ្រាប់បាទមែនឲ្យទេបងប្អូនបាទចាប់អត់បានបាទទៅលឿនពេកឥឡូវត្រៀមសេវាពីស្មាត់នេះត្រឡប់ទៅវិញបងប្អូនបាទបាទនេះចូលត្រាក់ជ័យបាទបុកត្រាក់ជ័យឲ្យបាត់ឆ្វេងអូយសងវិញភ្លាមភ្លាមតែម្ដងបាទល្អណាស់បងប្អូនបាទបាទប្រអប់ដៃលន់សុកខេះតែម្ដងបាទពីងណាប់ឥឡូវត្រៀមសេវាពីងណាប់ទៅមកគ្រាប់ទៀតបងប្អូនបាទអាយូយបាទចូលថ្នាក់ដើមីបាទកែពីនេះអូយយូយូយូចេញក្រៅបាត់14បងប្អូនបាទ14បាត់ហើយមកគ្រាប់នេះបាទ14ទល់នឹង10គ្រាប់សិចផាញ់បានមកខាងម៉ាត់ឆ្វេងមុនបាទឥឡូវត្រៀមសេវាពីម៉ាប់ទៅមកគ្រាប់ទៀតបាទកាសផ្ដាច់ពីម៉ាប់ឆ្វេងទៅមកគ្រាប់នេះបាទចូលថ្នាក់លោតបាទអត់ឆ្លងទេលើកឲ្យស្មាត់លោតទូលបាំងមកក្រោយបាត់ទៅហើយបាទស្ដាយមែនតើបាទពីម៉ាប់បាទខំដេញស្វេដែរមកក្រោយបាំងបាទអត់យកបានទេបាទផ្ដាច់អត់ទាន់បានទេឥឡូវបាល់ដូរទៅខាង4របស់បងបាទ14សេចផាញ់បាទសម្រាប់សេចទី2ត្រៀមសេវាពីនីត្រឡប់មកវិញបងបាទបាទនីខ្សែត្រង់មកចូលត្រាជ័យឲ្យម៉ាប់ឆ្វេងជាប់បាំងណែនម្ដងជាប់បាំងមកគ្រាប់បាត់ទៅហើយបាទ11ទល់នឹង14បងបាទឥឡូវនេះបាទត្រៀមសេវាពីបានីមកមកគ្រាប់ទៀតបងបាទ11 14នេះអូយបាទតាក់ប្រឡេបានីបានីកលាករគាត់ទៅតែប៉ះកឡូធំប៉ុន្តែបាទមើលទៅដូចជាអត់ខ្លាចសោះច្បងតែម្ដងបងបាទបាទមិនញញើតនឹងខ្លាចចាស់ទេបាទចង់ជួបខ្លាចចាស់ដើម្បីបាទផ្លាស់ប្ដូរបច្ចេកទេសឥឡូវទស្សនាបន្តទៀតបាទត្រៀមសេវាពីម៉ាប់មកគ្រាប់នេះចូលត្រង់អាយ៉ាឆ្លងហើយចាក់អីយើអូយស្ដាយមែនទែនអើយស្មាត់លោតអូយឱកាសបានមកដល់ដៃហ្នឹងបងបាទធ្វើមិនបានល្អទេពីជ័យសោកស្ដាយមែនតើបងបាទមកគ្រាប់នេះបាទតែខាច់ទៅស៊ីបាត់ហ្នឹងបងបាទស៊ីបាត់ហើយបាទមកគ្រាប់នេះស្ដាយមែនតើបងបាទ
ឥឡូវនេះបដាច់មិនទាន់បានដូរសេវាទៅខាងខាង4មួយមកខាង4បាទមកគ្រាប់នេះលុយសុទ្ធមកមិនធម្មតាទេបាទបាទធ្វើអត់ស៊ីបាទមកគ្រាប់នេះប្រហែលជា100,000ដុល្លារមក14 11ឥឡូវត្រៀមសេវាពីនីត្រឡប់មកវិញបងបាទខាងម៉ាប់14នេះសេវាពីនីចូលថ្នាក់បាទជ័យលើកឲ្យម៉ាប់ឆ្វេងអូយមកគ្រាប់នេះបាទវាយធ្ងន់មែនតែនបាទពីម៉ាប់បាទគាត់ខឹងហ្នឹងមកបាទម៉ាប់ឆ្វេងគាត់ខឹងហើយបាទនៅមកគ្រាប់ទៀតបាទមកគ្រាប់នេះចាំមើលបាទពីម៉ាប់ឆ្វេងបាទផ្ដាច់បានដែរឬទេបាទត្រីមសេវាពីម៉ាប់ទៅទៀតហើយតម្លាក់មុខមួយអូយបាទតម្លាក់មុខមួយបាទឈូទៅកអត់ស៊ីទេឥឡូវដូរទៅខាង4ទេបងបាទ11 14បាទនេះនេះមិនធម្មតាបងបាទសេវាពេលនេះចូលត្រាប់ម៉ាប់ឆ្វេងបាទចង់បន្លំសិស្សច្បងនេះចូលត្រាប់ជ័យមកត្រាប់ទៀតអូយពីរត្រាប់បងបាទពីរត្រាប់ល្អណាស់បាទសម្រាប់គូនេះបាទត្រៀមសេវាពីម៉ាប់ឆ្វេងបាទឱកាសផ្ដាច់បានដែរឬទេចូលថ្នាក់ទៅបាទអើយបាទសេចបាទបងមកជ័យជំនះបានមកខាងបាទម៉ាប់ឆ្វេងជ័យលីម៉ាតេអូបាទយកឈ្នះបាទក្រុមស្មាតឡូត15ទល់នឹងបាទ11បងបាទបាទអរគុណបងសម្រាប់ការទស្សនាវីដេអូនេះបងជម្រាបលាបងប្អូនប្រិមិត្ត